ណាដាអនុញ្ញាតឲ្យប្រើវ៉ាក់សាំង COVID-19 របស់ក្រុមហ៊ុន Pfizer សម្រាប់ពលរដ្ឋវ័យក្មេងអាយុពី12ទៅ15ឆ្នាំប្រទេសកាណាដាកាលពីថ្ងៃពុធបានអនុញ្ញាតឲ្យចាក់វ៉ាក់សាំង COVID-19 របស់ក្រុមហ៊ុន Pfizer ឲ្យពលរដ្ឋវ័យក្មេងដែលមានអាយុចន្លោះពី12ទៅ15ឆ្នាំការសម្រេចនេះបានធ្វើឲ្យកាណាដាក្លាយជាប្រទេសដំបូងគេនៅលើពិភពលោកដែលអនុញ្ញាតឲ្យចាក់វ៉ាក់សាំង COVID-19 ឲ្យពលរដ្ឋស្ថិតនៅក្នុងក្រុមកុមារនេះការសម្រេចនេះបានធ្វើឲ្យកាណាដាក្លាយជាប្រទេសដំបូងគេនៅលើពិភពលោកដែលអនុញ្ញាតឲ្យចាក់វ៉ាក់សាំង COVID-19 ឲ្យពលរដ្ឋស្ថិតក្នុងក្រុមអាយុនេះក្រសួងសុខាភិបាលរបស់កាណាដាបានធ្វើការសម្រេចចិត្តដោយផ្អែកលើទិន្នន័យនៃការធ្វើតេស្តវ៉ាក់សាំងរបស់ក្រុមហ៊ុននេះនៅដំណាក់កាលទី3លើក្រុមមនុស្សដែលមានអាយុចន្លោះពី12ទៅ15ឆ្នាំទីប្រឹក្សានៅក្រសួងសុខាភិបាលកាណាដាបាននិយាយថាក្រសួងសុខាភិបាលបានកំណត់ថាវ៉ាក់សាំងរបស់ក្រុមហ៊ុន Pfizer មានសុវត្ថិភាពនិងមានប្រសិទ្ធភាពនៅពេលចាក់ឲ្យក្រុមពលរដ្ឋវ័យក្មេងនេះ